ក្រុមសកម្មជនដែលធ្លាប់បម្រើគណៈបកប្រឆាំងបានបន្តចូលរួមជាមួយនឹងគណៈបកប្រជាជនកម្ពុជាបន្ថែមទៀតនៅមុនការបោះឆ្នោតសកលខែកក្កដាឆ្នាំ2021នេះក្នុងសប្តាហ៍នេះក្រុមសកម្មជនគណៈបកប្រឆាំងនៅខេត្តត្បូងឃ្មុំត្រូវគេឃើញថាបានផ្តួលរំលំស្លាកគណៈបករបស់ខ្លួនចោលនិងក្រុមសកម្មជនទាំងនេះបាននាំគ្នាស្នើសុំរកការចូលរួមជីវភាពជាមួយនឹងគណៈបកប្រជាជនកម្ពុជា យើងខ្ញុំទាំងក្រុមគ្រួសារសម្រេចចិត្តដកស្លាកតនបកភ្លើងទៀនតនបកភ្លើងទៀនបង្កអសន្តិសុខក្នុងសង្គមអំពាវនាវឲ្យបរទេសផ្តាច់ជំនួយពីកម្ពុជាយើងខ្ញុំសូមរួមរស់ជាមួយតនបកប្រជាជនកម្ពុជា គណៈបកភ្លើងទៀនត្រូវបានកោះចោលបដិសេធការចុះបញ្ជីចូលរួមក្នុងការប្រកួតប្រជែងបោះឆ្នោតសកលដោយសារមិនបានបំពេញតាមលក្ខន្តិកៈនៃនីតិវិធីដែលកោះចោលបានតម្រូវក្រុមប្រឹក្សាធម្មនុញ្ញដែលជាស្ថាប័នច្បាប់កំពូលរបស់ជាតិបានសម្រេចបដិសេធបន្ថែមទៀតក្រោយការរកឃើញថាគណៈបកភ្លើងទៀននោះបានប្រព្រឹត្តខុសនឹងកតិច្បាប់ សកម្មជនគន្លឹះរបស់គណៈបកភ្លើងទៀនក្នុងខេត្តបាត់ដំបងបាននាំគ្នាដែរចេញពីគណៈបកភ្លើងទៀននិងពួកគេបានសុំចូលរួមជីវភាពនយោបាយជាមួយនឹងគណៈបកប្រជាជនកម្ពុជាប្រធានគណៈកម្មការប្រតិបត្តិគណៈបកភ្លើងទៀនប្រចាំក្រុងបាត់ដំបងលោកជួមដងបានថ្លែងថ្កោលទោសមេដឹកនាំគណៈបកភ្លើងទៀននិងបានអំពាវនាវសមាជិកដទៃទៀតបោះបង់ចោលគណៈបកភ្លើងទៀននិងមកចូលរួមជាមួយនឹងគណៈបកប្រជាជនកម្ពុជា សូមលំអោនកាយគោរពសម្តេចពុកជាទីគោរពរបស់ពុកខ្ញុំបានសូមចូលរួមជីវភាពនយោបាយជាមួយគណៈបកប្រជាជនផងមូលហេតុដោយសារខ្ញុំបានអស់សង្ឃឹមលើគណៈបកភ្លើងទៀនគ្មានមេដឹកនាំណាដែលល្អដែលត្រឹមត្រូវការដឹកនាំ ខ្វះតម្លាភាពខ្វះគណៈនីភាពបាទអនុវត្តផ្ទុយពីកូកាណៃលទ្ធិប្រជាធិបតេយ្យបាទធ្វើឲ្យមន្ត្រីថ្នាក់ក្រោមដូចជារបស់ខ្ញុំអស់សង្ឃឹមទាំងស្រុងក្នុងការដែលបំពេញបែបបទចោះឈ្មោះទៅកូយោបរយ៉ាប់ពេលកន្លងមកនេះសូម្បីតែលិខិតលេខ193ដែលលិខិត ទទួលស្គាល់របស់ក្រសួងមកទីធ្វើឲ្យមានការបាត់បង់រហូតដល់ចោះឈ្មោះមិនបានបំពេញត្រឹមត្រូវទៅតាមនីតិវិធីទៅតាមច្បាប់គណៈបកនយោបាយនៃប្រជានាចក្រកម្ពុជាបានកោជបគេមិនចោះឈ្មោះឲ្យហើយក៏បានប្តឹងទៅក្រមប្រសាធម្មនុញ្ញក្រមសាធម្មនុញ្ញបានច្រានចោលបាន ដំកល់នៅសេចក្តីសម្រេចរបស់គណៈកម្មការបោះឆ្នោតជាទីប្រចាំបោះឆ្នោតចាត់ទុកជាបានការដោយសារកំហុសខ្លួនឯងមិនព្រមទទួលស្គាល់នៅចំណុចខ្វះខាតខ្លួនឯងដូច្នេះខ្ញុំបាទសូមប្រកាសលាឈប់ចេញពីគណៈបកភ្លើងទៀនចាប់ពីយប់នេះតទៅមកសុំចូលរួមជាភាពនយោបាយជាមួយគណៈបកប្រជាជនវិញ ហើយសូមប្រកាសត្រង់ខ្លួននៅសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាធម្មនុញ្ញដែលច្រានចោលបណ្ដឹងរបស់គណៈបកភ្លើងទៀនរក្សាទុកនៅសេចក្តីសម្រេចរបស់កោជបោចាត់ទុកជាបានការដដែលដូច្នេះខ្ញុំសូមអំពាវនាវដល់សមាជិកសមាជិកាគណៈបកភ្លើងទៀនទាំងអស់បាទ មករួមរស់ជាមួយគណៈបកប្រជាជនចាប់ពីថ្ងៃនេះទៅជាមួយខ្ញុំផងដែរសមាជិកគន្លឹះរបស់គណៈបកភ្លើងទៀនម្នាក់ទៀតប្រចាំខេត្តបាត់ដំបងឈ្មោះហុងថូណាបានសារភាពកំហុសខុសឆ្គងពីអតីតកាលនិងបានស្នើសុំចូលរួមជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាសូមគោរពសម្តេចពុកជាទីគោរពខ្ញុំបានហុងថូណាជាអតីតប្រធានយុវជន ស្រុកថ្មកូលនៃគណៈបកសង្គ្រោះជាតិបច្ចុប្បន្នជាសមាជិកប្រតិបត្តិខេត្តគណៈបកភ្លើងទៀនសូមមេត្តាសម្តេចពុក
mẹ ta nữ cụ cho buộc khiêm ba hỏi bàn cho ruộng chi vật hiếp nữ dụng bái chi mùi gần áp bạc chi chôn Campuchia bình phòng đòi bờ đòi khiêm ba mơ khởi thà gần áp bạc lương tiền miền ca đực nôm mình sẽ bán luôn mê đực nôm tay tay rốt cho sở mạch chất sở mạch ca chế bí xe mây thư mây thưa ôi miền ca bạc ai cả xa rồi bỏ vào xuống mà nắp tay nâng bốc rồi lùi tay nông đầm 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 này như thế miền ca nhu nhung sở mạch chất sở mạch ca nhu nhung và chế bởi rốt ôi sọp rốt hạ vị ba không niệm nhom thì sự mạch chất khai bắt bóng này gần nạp bạc phương tiên trong sông quam trô cùng rực xa thâm nguyên đài mình ơi gần nạp bạc phương tiên bàn cho chúng mục bỏ chú nọt không niệm nhom thì dụ chuẩn sông một biểu hình yêu đó sự mạch chất sự mạch ca đã quan trọ và nạp bạc phương tiên ở vùng rùm rùa chỉ mùi và nạp bạc và chỉ chôn Campuchia vinh đảm bây rùm có sang chỉ mùi rốt hạ phí ba đôi chìa sầm tạch nơi dỗ rốt mật trây chìa sầm tạch bốc trong trời xôm sầm tạch miên sông phập hiệp là ô và xa chia một lúc đất nôm con trao to từ một tiết ở bàn và xa chia riêng rồi hồn xôm ô quần khai mê xá này khai ủi sử phía cư chứ khai đại minh cạp nhẹ rồi lất chứ cháu nữa rồi bọc bởi chia bởi rõ khám ái đang khăn nông nâng khai bởi tế đại thân lốp đại rõ nâng cả tranh bác ủi bài có kênh bạc bởi chẳng xong cách đi chùa hôn sáng bàn thái lạc bàn chạy tạm bọt đánh sang cùng môn nịt thả tặc đại thật lọc lọc bên lý bàn ở rõ nâng phiếp thái lạc bọc vinh hải